ការពិតលើមិនត្រូវតែចេះប្រឡែងឆ្កែខំគេទេបកកែបាយផងតើអាយ៉ាកុំខ្លាចខ្ញុំការពារនាងរត់សិនទៅអត់បញ្ហាអ្នកប្រុសនាងរត់ទៅបាត់ហើយអ្នកប្រុសពិតជាបកកាយមែនវីវ៉ាយលោកស្រីមានរឿងហើយបងជីអ្នកប្រុសមានរឿងហើយឆាប់ទៅប្រាប់អ្នកស្រីភ្លាមទៅលោកស្រីទៅតែប្រសាថ្នាំរស់ដេកលក់បាត់ហើយអាចាបានអ្នកប្រុសមានរឿងអីនោះយកប្រាក់ទៅដោះស្រាយទៅបើអាចយកប្រាក់ទៅដោះស្រាយបាននោះស្រួលហើយលើកនេះគាត់វាយអាបារាំងខ្លាយម្នាក់ឥឡូវគេចាប់យកទៅប៉ូបលីខាងអឺរ៉ុបមិនមែនខាងប៉ូបលីយើងទេមានសម្រាប់គេទេអត់មានទេតើគាត់វាយអ្នកណារបួសធ្ងន់ណាស់ទេម្នាក់ម្ចាស់គេនោះមិនអីទេតែកូនចៅរបស់គេនោះពីរម្នាក់ទៀតជាប់ភ្នែកអស់ហើយមើលទៅប្រហែលដេកពេទ្យពី3ថ្ងៃទៀតឯនោះកុំតែរំខានគាត់អីណែបងជីលំចាស់ទី2ពីបយលំចាស់ពីបយលំចាស់អ្នកប្រុសត្រូវគេចាប់ទៅការិយាល័យពួករបស់ហើយបានហើយកាលពីមុនអ្នកទាំងអស់គ្នាជំទាស់ខ្ញុំតាក់ទងជាមួយនឹងពួកអឺរ៉ុបហើយក៏រាំងខ្ញុំរកស៊ីជាមួយនឹងពួកអឺរ៉ុបដែរឥឡូវប្រសើរហើយអ្នកប្រុសរបស់ជើងធ្លាក់ក្នុងដៃរបស់ពួកអឺរ៉ុបពេលនេះទើបនឹកឃើញខ្ញុំមែនទេខ្ញុំគ្មានបញ្ជោបាយដើម្បីនឹងតាក់ទងជាមួយនឹងពួកអឺរ៉ុបទេមិនដឹងដោះស្រាយយ៉ាងម៉េចទេខ្ញុំដឹងថាលោកម្ចាស់ទី2នៅសៀងហៃសត្វរាប់អ្នកមានមុខមាត់មិនប្រកាសថាមានមធ្យោបាយទេហេតុអីក៏ពួកគេត្រូវពួកទាំងអស់នោះចាប់ទៅវិញដូច្នេះពួកអឺរ៉ុបនោះក៏ត្រូវតែទទួលការខាត់បងដែរលើថាមិត្តភ័ក្តិរបស់លោកម្ចាស់នៅសៀងហៃសត្វតែជាអ្នកថោកហើយអាចធ្វើអ្វីតាមចិនហើយមានសមត្ថភាពទេខ្ញុំហើយនឹងលោកស្រីតែងតែនិយាយពីរឿងនេះលោកស្រីបាននិយាយថាលោកមានសមត្ថភាពណាស់ជាងនាងអស្ចារ្យមែនបើសិនជាខ្ញុំមិនអាចជួយជាហុងបាននោះនាងប្រកាសជាថាលោកម្ចាស់ទី2ខ្ញុំនេះគ្មានមធ្យោបាយទេខ្ញុំគ្មានគំនិតចឹងទេទៅវិញទៅនៅចូលធ្វើអីទៀតបានសិនជាយប់នេះអ្នកប្រអត់មកវិញទេលោកស្រីប្រកាសជាសង្ស័យឥឡូវនេះយកលោកស្រីយកមកគៀបសង្កត់ខ្ញុំហើយអ្នកណាមិនដឹងថាអាជីកនាងគឺជាជនល្បីដែលនៅក្បែរលោកស្រីហើយរឿងអីក៏គាត់ទៅស្ដាប់អាជីនាងដែរនាងរកមធ្យោបាយកុំឲ្យគាត់បារម្ភទេពិតជាចម្លែកមែននៅក្នុងគ្រួសារកើតនេះអ្នកបម្រើចាប់ដើមមានសិទ្ធិចេញបញ្ជាពីកាលដែរតើនាងជាអ្នកបម្រើឬខ្ញុំជាអ្នកបម្រើរឿងក្មួយប្រុសខ្ញុំសូមលោកទូជួយប្រឹងប្រែងផងទៅដល់ហើយសុំជិះលោកម្ចាស់សុំជិះពិសាតាំងស្រួលសុំជិះពួកអឺរ៉ុបខ្ញុំមិនសូវចិត្តដិតទេតែបើកូនប្រសាខ្ញុំប្រកាសជាមានជោគបាយរឿងក្មួយរបស់លោកតើខ្ញុំចុះណាបើអញ្ចឹងពេលណាទៅគេចេញមកស្ដេចក្រាញ់ក្នុងតំបន់ដូចគេអញ្ចឹងមិននឹងមេខ្ពស់ណាទេគួរតែផ្ដល់មេរៀនឲ្យគេឲ្យគេនៅក្នុងរោងទុក្ខវេទនាខ្លះពេលជួយគេចេញមកដោយលំបាកថ្ងៃក្រោយទៅគេដឹងថាគេជាពាក្យគុណលោកលោកបងទូនិយាយសំហេតុសំផលណាស់